សួស្តីបងប្អូននោះបងប្អូនមានឃើញអីក្រហមក្រហមនៅលើនោះអាហ្នឹងមិនន័យថាត្រួយទេបងប្អូនហ្នឹងឃើញទេអាហ្នឹងហើយដែលធ្វើឲ្យក្តឹបជ្រុះអ្នកដាំតារ៉េនខ្លាចបំផុតវគ្គ45ទៅ75ថ្ងៃដល់កត្រួយបោះមកបដោយនេះលងក្រហមបដោយត្រួយ ត្រួយត្រួយដល់ហើយហើយមើលព្យាយាមបិទព្យាយាមប្រចាស់ត្រួយវាផ្លែវ័យហ្នឹងហើយយើងដាក់ជីហ្នឹងក៏វាចេញដែរណាបងប្អូនត្រួយយើងដាក់ជីក៏វាចេញដែរអញ្ចឹងត្រួយបើវាអត់ចេញវគ្គ មជុលគឺវាចេញវគ្គហ្នឹងឯងដោយសារវគ្គមជុលយើងបិទស្អាតឥឡូវមកចេញវគ្គនេះដល់កឲ្យសិតតែហានិភ័យទាំងអស់ចប់ហើយចប់ហើយនេះបងប្អូនមើលស្ដងខ្វែកខ្វែក ដុតដល់កហើយដល់កហើយមកដើមគ្រាន់តែក្តឹបតែងទុកឡើង300ក្តឹបជាងឥឡូវនៅសល់នៅសល់ប្រហែលក្តឹបមកដើមហើយគិតមិនឥឡូវចប់ចប់ហើយចប់ហើយចប់ហើយចប់និយាយហើយចប់និយាយសួស្តីពុកម៉ែបងប្អូនវគ្គនេះគឺជាវគ្គដែលពិបាកចិត្តបំផុតហើយបងប្អូនវគ្គនេះបាទវគ្គនេះគឺជាវគ្គដែលពិបាកចិត្តបំផុតសម្រាប់បងប្អូនដែលដាំតារ៉េនពីព្រោះថាជាវគ្គមួយដែលយើងត្រូវការបន្ថែមទឹកហើយជាវគ្គមួយដែលវាស្របនឹងការបន្ថែមទឹកនឹងគឺវាលាស់ត្រួយអញ្ចឹងមិនន័យថាកាលណាវាលាស់ត្រួយហើយហើយយើងបិទអត់តាន់ទប់អត់តាន់គឺវាជ្រុះអញ្ចឹងវគ្គនេះគឺជាវគ្គពិបាកចិត្តសម្រាប់អ្នកដាំតារ៉េនចំពោះខ្ញុំគឺជាវគ្គដែលពិបាកចិត្តហើយវគ្គនេះហើយតារ៉េនមានអាយុមានអាយុ40ថ្ងៃជាងហើយតារ៉េនជ្រុះជ្រុះដល់ហើយបិទត្រួយនេះត្រួយបិទប៉ុណ្ណឹងហើយនៅតែជ្រុះហ៎បងប្អូនមើលមើលក្រោមគល់ជ្រុះម្ដង10ម្ដង20ម្ដង10ម្ដង20ចឹងជីវៈមួយដែលជីវៈមួយដែលពិបាកពិបាកវគ្គមជុលយើងពិបាកម្ដងហើយឥឡូវចូលមកដល់វគ្គវគ្គនេះយើងពិបាកម្ដងទៀតសំខាន់បំផុតគឺត្រួយបើយើងបិទត្រួយអត់បានទេគឺយ៉ាប់ហើយវគ្គនេះយ៉ាប់មែនតេនហើយវគ្គទឹកភ្នែកបងប្អូនត្រួយដូចជាយើងបិទបាននេះយើងបិទបានវគ្គមុនបន្តិចឥឡូវវាចាប់ផ្ដើមចេញជាងត្រួយអាហ្នឹងជាហានិភ័យ ត្រួយនឹងជាហានិភ័យត្រួយអញ្ចឹងតតែដាក់ទៀតហើយត្រួយបើអត់ដាក់ទេចប់ហើយស្ពៃវគ្គនេះវគ្គនេះកាចណាស់វគ្គនេះសម្រាប់បងប្អូនដែលដាំតរ៉េនមានអីវេទនាជាងវគ្គហ្នឹងទេគឺជាវគ្គដែលអស់លុយច្រើនហើយនឹងចុះលុយច្រើនមិនថាវ័យក្តឹបអាយុប៉ុន្មានទេគឺជ្រុះគឺនៅតែជ្រុះទោះវ័យក្តឹបនឹងអាយុប៉ុន្មានក៏នៅតែជ្រុះដែរឲ្យតែវាមានការបំរែបំរួលវាភ្ញាក់នៃការត្រួយបោះត្រួយមកណាតែកាលណាវាបោះត្រួយមកវាភ្ញាក់ហើយវគ្គនេះគឺជាវគ្គដែលយើងចាប់ផ្ដើមតឡើងទឹកទៀតបុកទឹកទៀតបាទសូមអរគុណច្រើនសម្រាប់ការទស្សនាវីដេអូ។